Ok,សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នានៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការប្រើប្រាស់ SSD នៅក្នុងកុំព្យូទ័រ laptop សម្រាប់ laptop ដែលអត់មាន M2 slot ជាទូទៅគ្រប់កុំព្យូទ័រមួយចំនួនកាលពីមុនភាគច្រើនគឺគាត់មាន CD room សម្រាប់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការដក CD room ចេញហើយដាក់នៅ SSD បញ្ចូលជំនួសវិញSD វាល្អមាន speed របស់វាគឺលឿនជាង hard disk ឆ្ងាយដោយសារតែSD ជាទូទៅគឺវាប្រើជាមួយនឹង chip ហើយចំណែក hard disk គឺវាប្រើជាមួយនឹងថាសអញ្ចឹងការប្រើប្រាស់របស់វាមានលក្ខណៈខុសគ្នាបាទត្បិតតែវាជាឃ្លាំងផ្ទុកនៅទិន្នន័យដូចគ្នាពិតមែនហើយ SD គឺគុណសម្បត្តិវាគឺល្អត្រង់ចំណុចហ្នឹងប៉ុន្តែត្រង់វាមានតម្លៃថ្លៃជាងបាទឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមធ្វើការបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាអំពីវិធីសាស្ត្រឬក៏ technique ដើម្បីធ្វើការដាក់ SSD ចូលទៅកាន់កុំព្យូទ័រហើយដកនៅ CD room ចេញគឺចំនួនអញ្ចឹងការធ្វើបែបនេះគឺសម្រាប់តែកុំព្យូទ័រដែលគាត់មាន CD room ទេដែលគាត់អាចដកហើយដាក់បានតែបើសិនជាកុំព្យូទ័រអ្នកទាំងអស់គ្នាអត់មាន CD room ទេយើងអាចធ្វើការដោះនៅ hard disk ចេញហើយជំនួសមកវិញនៅ SSD តែសម្រាប់ខ្ញុំអត់ចង់ដកនៅ hard disk ចេញទេគឺខ្ញុំដក CD room ចេញវិញបាទតោះឥឡូវខ្ញុំនឹងបង្ហាញជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នានេះគឺជា laptop model Inspiron របស់ខ្ញុំហើយឥឡូវខ្ញុំនឹងចាប់ផ្ដើមធ្វើការបិទវាដើម្បីយើងដោះនៅ CD room ចេញអូខេអញ្ចឹងជាដំបូងអ្នកទាំងអស់គ្នាត្រូវដោះខ្សែនៅខាងលើ2ដែលនៅជិតជាមួយនឹង slot របស់ CD room បាទយើងធ្វើការដោះខ្សែ2ចំនួន2ឬក៏ចំនួន4ទៅតាមប្រភេទនៃកុំព្យូទ័រនីមួយៗបន្ទាប់ពីយើងធ្វើការដោះខ្សែនឹងរួចរាល់ហើយអ្នកទាំងអស់គ្នាត្រូវចាប់ទាញនៅ CD room នឹងចេញតែម្ដងបាទអ្នកគ្នាមើលបាទអ្នកគ្នាឃើញទេនេះគឺជាប្រអប់នៅ CD room ដែលខ្ញុំបានដកចេញបាទខ្ញុំដកចេញហើយ Oh my god បន្ទាប់ពីអ្នកទាំងអស់គ្នាធ្វើការដកនៅ CD room ចេញគឺយើងត្រូវជំនួសមកវិញនៅ SD card អញ្ចឹងក្រោយពីអ្នកទាំងអស់គ្នាធ្វើការដកនៅ CD room ចេញយើងនៅជំនួសមកវិញជាមួយនឹង SD card បាទដែលឈ្មោះវារបស់វាគឺ second HDD card ដែលយើងវាមានសារៈសំខាន់ដើម្បីយើងអាចដាក់នៅ SD បញ្ចូលបានអញ្ចឹងនៅពេលដែលអ្នកនរគ្នាទៅទិញអ្នកនរគ្នាវាគេថែមឲ្យនៅថង់ខ្ចៅចំនួនតែក្នុងហ្នឹងមាន4ហើយមានទូរវិសទូចមួយបាទគេបន្ថែមឲ្យជាមួយនឹងការទិញហ្នឹងហើយតម្លៃរបស់វាត្រឹមខ្ពស់បំផុតត្រឹម$10អ្នកនរគ្នាអាចរកទិញបាននៅតាមហាងលក់កុំព្យូទ័របន្តមកទៀតយើងនឹងដាក់ SD នេះបញ្ចូលទៅកាន់ slot SD card នេះតែម្ដងអញ្ចឹងអ្នកនរគ្នាឃើញហើយបាទនេះអញ្ចឹងយើងដាក់វាបញ្ចូលទៅអ្នកនរគ្នាដាក់វាឲ្យចូលណែនទៅអញ្ចឹងក្រោយពីអ្នកនរគ្នាដាក់ចូលហើយអ្នកនរគ្នាត្រូវមូលខ្ចៅបាទយើងមូលខ្ចៅនៅខាងក្រោយនេះបាទយើងមានរុនវាគឺត្រូវគ្នាអញ្ចឹងអ្នកនរគ្នារុនមូលខ្ចៅនឹងឲ្យចូលចំមកឲ្យចូលត្រូវមកបាទនេះគឺខ្ចៅអូខេបាទខ្ញុំមិនមានទូរវិសដែលឆក់អញ្ចឹងខ្ញុំពិបាកបន្តិចដោយសារទូរវិសវាធម្មតាអត់ឆក់ជាប់ណាអញ្ចឹងការដាក់ខ្ចៅខ្ញុំពិបាកតិចដែរអូខេអញ្ចឹងក្រោយពីអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើការមូលខ្ចៅហើយអ្នកទាំងអស់គ្នាគ្រាន់តែដាក់វាបញ្ចូលទៅកាន់កុំព្យូទ័ររបស់យើង
បាទយើងដាក់វាបញ្ចូលទៅបាទយើងដាក់វាបញ្ចូលបែបហ្នឹងមកបាទដាក់វិញវាទុកណែនមកណាអូខេបន្តមកទៀតយើងដាក់ខ្ចៅរបស់កុំព្យូទ័រចូលវិញបាទប្រើទូរវិទូចស្រួលជាងអូខេនៅពេលនេះគឺខ្ញុំបានផ្លាស់ប្ដូរវារួចរាល់ហើយឥឡូវខ្ញុំបានដាក់វារួចរាល់ខ្ញុំនឹងចាប់ផ្ដើមធ្វើការបើកនៅកុំព្យូទ័រអញ្ចឹងក្រោយពីអ្នកទាំងអស់គ្នាធ្វើការដាក់នៅ SSD ចូលទៅក្នុងកុំព្យូទ័របានរួចរាល់អ្នកនរគ្នាត្រូវចូលទៅមានថាធ្វើការបើកកុំព្យូទ័រហើយចូលទៅត្រួតពិនិត្យ try របស់វាថាតើ try SSD បានចេញនៅក្នុងកុំព្យូទ័ររបស់យើងហើយឬនៅអញ្ចឹងបើសិនជាវាមិនទាន់ចេញទេអ្នកនរគ្នាត្រូវចូលទៅកន្លែងចុចលើកុំព្យូទ័រហើយយកម៉ាច់ស្ដាំមកចុចលើវាទៅបន្តមកទៀតចូលទៅក្នុងពាក្យ manage នៅពេលដែលអ្នកទាំងអស់គ្នាចូលទៅក្នុងពាក្យ manage អ្នកទាំងអស់គ្នាត្រូវរួមមើលពាក្យថា disk management យើងចូលទៅក្នុងពាក្យ disk management ក្រោយពីអ្នកទាំងអស់គ្នាចូលទៅក្នុង disk management រួចរាល់អ្នកទាំងអស់គ្នាត្រូវត្រួតពិនិត្យថាតើវាមាន try របស់ hard disk ហើយនិង try របស់ SSD ហើយឬនៅបើសិនជាមាន try របស់ SSD អ្នកទាំងអស់គ្នាចុចមកស្ដាំលើវាបន្តមកទៀតយកពាក្យ new simple volume ហើយ follow តាម step របស់វានឹងទៅហើយចុច OK ជាការស្រេចនៅពេលនោះ SSD របស់អ្នកគឺនឹងលេចឡើងនៅក្នុងកុំព្យូទ័របាទមានន័យថា try របស់ SSD នឹងចេញបង្ហាញនៅក្នុងកន្លែងកុំព្យូទ័រហើយតែបើសិនជាវាអត់ទាន់បង្ហាញទេមានន័យថាអ្នកនរគ្នាដាក់ SSD ជាមួយនឹង SD KD នៅក្នុងកុំព្យូទ័រហ្នឹងគឺអត់ត្រូវមានថាដាក់វាអត់ជាប់មានថាដាក់វាអត់ត្រូវអញ្ចឹងអត់ចូលអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចដោះឲ្យដាក់សតថ្មីឬក៏យើងចាប់ផ្ដើមធ្វើការ restart នៅកុំព្យូទ័រហ្នឹងម្ដងទៀតសិនអូខេអញ្ចឹងឥឡូវនេះគឺខ្ញុំបានដំឡើងវាបានដោយជោគជ័យហើយកុំព្យូទ័ររបស់ខ្ញុំបានដំឡើងនៅ SSD ចូលបានដោយជោគជ័យប៉ុន្តែកុំព្យូទ័រគឺនៅដដែលយឺតដដែលទេមូលហេតុទី1អ្នកទាំងអស់គ្នាអត់ទាន់បានផ្លាស់ប្ដូរនៅ Windows មានន័យថា Windows របស់អ្នកទាំងអស់គ្នានៅតែប្រើលើ hard disk ដដែលអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការផ្លាស់ប្ដូរ Windows ពី hard disk ចូលមកក្នុង SSD សិនទើបកុំព្យូទ័រប្រព័ន្ធរបស់កុំព្យូទ័ររបស់យើងដំណើរការបានលឿននិងរហ័សអញ្ចឹងជាទូទៅនៅខ្ញុំបានឃើញគាត់មួយចំនួនគឺគាត់ពីចឹងគាត់ធ្វើការ clone Windows មានតែ clone ពី drive C មកដាក់នៅក្នុង drive D ប៉ុន្តែសម្រាប់ខ្ញុំចង់ឲ្យអ្នកនរគ្នាធ្វើការឈូសវាសាថ្មីទៅមានន័យថាយើងឈូសពីយើងឈូសលុប drive C ចោលទៅហើយយើងយក drive D នេះមកដាក់ជា system វិញដាក់ជា system Windows វិញនៅក្នុង step នៅក្នុងការឈូស Windows យើងមានកន្លែងធ្វើការបែងចែកនៅ drive អញ្ចឹងអ្នកនរគ្នាអាចធ្វើការដាក់ Windows នៅក្នុង drive D ដែលយើងឈប់ប្រើទៅលើ hard disk បាទ hard disk គឺយើងទុកសម្រាប់តែដាក់ទៅលើឯកសារតែប៉ុណ្ណោះអញ្ចឹងសម្រាប់ system operating system របស់ Windows គឺយើងប្រើនៅក្នុង drive របស់ SSD វិញអាចធ្វើឲ្យកុំព្យូទ័ររបស់យើងដើរលឿនបាទអញ្ចឹងតែបើសិនជាអ្នកនរគ្នានៅតែប្រើជាមួយនឹង drive C ដែលជា drive ដើមរបស់ hard disk ដដែលមានន័យថាវានឹងជា drive ដែលយឺតដដែលព្រោះយើងប្រើនៅលើ hard disk ទេមិនមែនប្រើនៅលើ SSD ទេអញ្ចឹងការបង្ហាញរបស់ខ្ញុំតាក់ទងជាមួយនឹង technique ឬក៏វិធីសាស្ត្រនៅក្នុងការផ្លាស់ប្ដូរSSD នៅក្នុងកុំព្យូទ័រគឺរួចរាល់បាទអរគុណសម្រាប់ការទស្សនានិងតាមដានសង្ឃឹមថាអ្នកទាំងអស់គ្នាមានចំណុចឆ្ងល់អាច comment សួរនៅខាងក្រោមបានប៉ុន្តែបើចង់ឲ្យខ្ញុំធ្វើពីមេរៀនអីអាចសួរបានមួយរយៈពេលកន្លងមកគឺខ្ញុំរវល់ច្រើនបាទរវល់ច្រើនមែនតើអញ្ចឹងទើបអត់អាចធ្វើមេរៀនបានអញ្ចឹងយើងសង្ឃឹមថាយើងចាប់ពីថ្ងៃនេះទៅខ្ញុំនឹងធ្វើមេរៀនឬក៏បង្ហាញជូនអ្នកទាំងអស់គ្នាពីមេរៀនផ្សេងៗឲ្យបានច្រើនជាងមុនបាទអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះកុំភ្លេចជួយចុច subscribe like ឬក៏ comment ឬក៏មានចម្ងល់អីសួរអាចបន្ថែមបានហើយបង្ហាញមតិយោបល់ចំពោះវីដេអូមួយនេះផងបាទអរគុណជំរាបលាទាំងអស់គ្នាបាយបាយ